ហេតុអ្វីបានជាថៃសម្រេចចិត្តលើមលេះក្នុងការបញ្ជូនយន្តហោះធុនធំៗរហូតដល់6គ្រឿងទៅកាន់ប្រទេសអ៊ីស្រាអែលដែលកំពុងតែផ្ទុះសង្គ្រាមជាមួយក្នុងក្រុមហាម៉ាស់តកតងទៅនឹងសំណុំរឿងនេះថ្ងៃនេះយើងនឹងមានកិច្ចសន្ទនាជាពិសេសមួយផ្សេងទៀតជាមួយនឹងកញ្ញាផុនសុភីនាយុត្តយរបស់យើងនឹងលោកអច្ជូនលោកអ្នកនាងសុភីនឹងបដាមលើកិច្ចសន្ទនាជាដំបូងនេះចង់ជជែកវិញ័យបន្តិចតាក់តងទៅនឹងស្ថានភាពរបស់ប្រទេសថៃ យើងមើលឃើញថាថ្មីថ្មីនេះអាថៃបានប្រញាប់ប្រញាល់សម្រាប់ចិត្តបញ្ជូលយន្តហោះរហូតដល់6គ្រឿងដើម្បីធ្វើដំណើរទៅកាន់ប្រទេសអ៊ីស្រាអែលសាពីតាលការសម្រេចចិត្តបញ្ជូលយន្តហោះទាំង6គ្រឿងទៅកាន់ប្រទេសអ៊ីស្រាអែលនេះពេលនេះអឺតាថៃមានចេតនាយ៉ាងណាដែរសុភីបាត់ចាប់បញ្ញាមេតបកាស ACM ផាកាឌីផัฒនាគុល ប okay. ានដឹកនាំកិច្ចប្រជុំនៅប្រតិបត្តិការទប់អាកាសជាមួយមេបញ្ជាការជន់ខ្ពស់ MOTAF ផ្សេងទៀតដើម្បីពិភាក្សាអំពីការជំរុញបុរជនចេញពីប្រទេសអ៊ីស្រាអែលនេះបតាមការជំផ្សាយដោយសារព័ត៌មានដេណេសិននៅថ្ងៃទី8តុលាឆ្នាំ2023នៅចុងបញ្ចប់នៃកិច្ចប្រជុំប្រធាន OTAF បានបញ្ជាឲ្យយន្តហោះដឹកជញ្ជូនយោធា C 130ចំនួន5គ្រឿង នឹងយន្តហោះដឹកអ្នកដំណើរ Airbus 340ចំនួន1គ្រឿងដាក់ឲ្យនៅរោងចាំដើម្បីជម្លៀសពលករថៃក៏ដូចជានិស្សិតថៃដែលនៅប្រទេសអ៊ីស្រាអែលនៅពេលដែលប្រទេសអ៊ីស្រាអែលបិទដែនអាកាសរបស់ខ្លួនបន្ទាប់ពីពួកសកម្មប្រយុទ្ធហាម៉ាស់បានបើកការវាយប្រហារដែលមិនធ្លាប់មានពីមុនមកមកលើទឹកដីទីប្រជុំជនអ៊ីស្រាអែលចំនួន2ទីតាំងនៅជិតតំបន់កាសាស្ទ្រីបក្នុងនោះអ៊ីស្រាអែលបានប្រកាសសង្គ្រាមនឹងបិទ បានឱកាសរបស់ខ្លួនលោកផានផាឌីបានណែនាំឲ្យមន្ត្រីទាំងអស់ធ្វើប្រតិបត្តិការចំលាពលរដ្ឋឲ្យមានស вобо តិភាពសម្រាប់ជនស៊ីវិលក៏ដូចជាកងទ័ពផងដែរបញ្ញាចម្ពោះមូលហេតុនៃប្រទេសថៃដែលប្រញាប់ប្រញាធ្វើបែបនេះគឺដោយសារតែអ៊ីស្រាអែលមានពលរដ្ឋថៃរស់នៅនិងធ្វើការនៅទីនោះរហូតដល់ជាង5000នាក់ចំនួនដ៏ច្រើននេះហើយតើបធ្វើឲ្យអាញាធរថៃប្រញាប់ប្រញា ជិញការសម្เร็จចិត្តបញ្ជូនយន្តហោះទៅរំដោះប្រជាជនខ្លួនដែលរស់នៅអ៊ីស្រាអែលមកវិញឲអស់បើតាមការឲ្យដឹងពីស្ថានទូតថៃប្រចាំនៅប្រទេសអ៊ីស្រាអែលបានបញ្ជាក់កាលពីថ្ងៃអតីតកាលលំទៅថាគណៈកម្មការថៃ ពីអ្នកត្រូវបានសម្រាប់ក្នុង11អ្នកត្រូវបានចាប់ខ្លួនចំណែកជនជាតិថៃ8អ្នកផ្សេងទៀតបានរងរបួសធ្ងន់ធ្ងរដែលស្ថិតនៅក្នុងសកលវិទ្យាល័យគូសង្គ្រឹបបន្ទាន់លោកផាត់ថាំបាននិយាយថានីតិថានិសិទ្ធថៃចំនួន8អ្នកឬ9អ្នកដែលចោលឈ្មោះក្នុងប្រទេសថៃត្រូវបានបញ្ជាក់ថាមានសេរវភាពលោកប៊ុនថាំថាវិធានការកំពុងត្រូវបានពិភាក្សាដើម្បីជួយសម្រួលដល់ប្រជាជនថៃនៅក្នុងប្រទេសអ៊ីស្រាអែលដ៏ឡាយចម្ពោះ រដ្ឋាភិបាលថៃនៅក្នុងប្រទេសក៏បានប្រគល់ភារកិច្ចឲ្យក្រសួងអភិវឌ្ឍសង្គមនិងសន្តិសុខមនុស្សទៅសាក់សួរសុខទុក្ខគ្រួសារជនរងគ្រោះដើម្បីបំធូបំធយគង្វល់របស់ពួកគេនិងផ្ដោតដំบูรមានលើការថែទាំសុខភាពផ្លូវចិត្តរបស់ពួកគេនៅក្នុងពេលមានអាសន្នក្រៅតែអំពីពលរដ្ឋថៃពលករក៏ដូចជានិស្សិតបរទេសដែរក្រុមហាម៉ាស់បានຈັດជាចំណាប់ខ្មាំងនិងសម្ឡាប់មានជាច្រាមប្រទេសរួមមានដូចជាប្រទេសបារាំង ចក្រភពអង់គ្លេសនេប៉ាល់អ៊ុយក្រែនអាឡម៉ងសរអាមរិកនិងប្រទេសជាច្រើនទៀតដែលទួលលេខនោះនឹងមានការកើនឡើងជាបន្តបន្ទាប់សូម្បីតែការបញ្ជូនយន្តហោះទាំង6គ្រឿងរបស់ថៃនេះអាចនឹងជួបបញ្ហាប្រឈមដែរឬទេសភាបាត់ចាប់បញ្ញាច្បាស់ណាស់គឺវាលម្បាក់ដោយសារតែសង្គ្រាមទៅតែផ្ទុះឡើងហើយការរិចរិលដាលគឺមានលក្ខណៈធំទៅធំទៅសូមជម្រាបជូនលំអិត ជួនបញ្ញាបន្ថែមថាគួរដោយរបស់អញ្ញាធោថៃគឺត្រូវធ្វើយ៉ាងណាបញ្ជូនពលរដ្ឋថៃជាង5000នាក់មកវិញដោយសុខសវត្ថិភាពតែត្រង់ថាពលរដ្ឋថៃដែលក្រុមហាម៉ាស់ចាប់ជាចំណាប់ខ្មាំងគឺអញ្ញាធោមិនទាន់បញ្ជាក់ថាត្រូវដោះស្រាយយ៉ាងណានោះទីព្រោះថាមិនមែនមានតែជួនជាថៃទេដែលជាចំណាប់ខ្មាំងខ្ញុំសូមបញ្ជាក់បន្ថែមបន្តិចទៀតជួនបញ្ញាថាមកដល់ពេលនេះសហរដ្ឋអាមេរិក បានបញ្ជូននាវានិងយន្តហោះយោធាចម្រុះជាច្រាំងគ្រឿងទៅកាន់ទឹកដីអ៊ីស្រាអែលដើម្បីជាការគ្រប់គ្រងនិងបញ្ញាចិត្តរបស់ទីក្រុងវ៉ាស៊ីនតោនចំពោះអ៊ីស្រាអែលក្នុងគោលបំណងបញ្ឈប់នៃការវាយប្រហាររបស់ក្រុមសកម្មប្រយុទ្ធហាម៉ាស់ខណៈសង្គ្រាមផ្ទុះឡើងកាន់តែខ្លាំងបណ្ដាលឲ្យមានអ្នកស្លាប់កើនឡើងដល់ជាង1000នាក់មកពីភាគីទាំងសងខាងហើយក្នុងចំនួននោះជួនរងគ្រោះគឺមានពលរដ្ឋអាមេរិកផងដែរ ក្នុងមកជូនលោកអ្នកដហើយបូរីទីលៀងជាគម្រោងដ៏ធំមួយនៅក្នុងតំបន់ដែលមានការអភិវឌ្ឍលើផ្ទៃដី25ហិកតាស្ថិតនៅលើផ្លូវប្រៃសរ30ម៉ែត្រសង្កាត់ប្រៃវែងខណ្ឌលំកៅរាជធានីភ្នំពេញបូរីទីលៀងបានជូនអតិថិជននៅសហគមន៍ថ្មីមួយដែលសម្បូរបែបដែលមានផ្ទះប្រកបដោយប្រណិតភាពសាលារៀនសាជំនឿរមណីយដ្ឋានសួនច្បារផ្លឹបហាត់ប្រាណនិងគម្រោងពិសេសពិសេសជាច្រើនទៀត Solar GPS Technology Cambodia ផ្គត់ផ្គង់ឧបករណ៍ GPS នឹងកម្មារសវត្ថិភាពក្នុងយិនយុនទូតទាំងប្រទេសព្រីមៀផាកដីឡូខ្នាតវិឡានឹងប្រកបអាជីវកម្មជិត start ថ្មីបញ្ចុះតម្លៃ18%បូកបន្ថែមការកាត់ plong រឹងជួលដោយអត់កាថ្លៃនឹងអាចរំលោះ100%រហូតដល់10ឆ្នាំព្រីមៀផាកជាទីរូននៅនឹងវិនិយោគដល់ល្អបំផុតរបស់លោកអ្នក Legend Capri <laughs> Resort មានទីតាំងជាប់នឹងច្រកភ្នំនៃឧបឈានជីបកែបអមដោយជួរភ្នំជាមួយធម្មជាតិដ៏ស្រស់បំព្រងមានចំណែកត្រឹមតែ2រ៉ែប៉ុណ្ណោះពីឆ្នេកកែប Legend Capri Resort បដិស័តថ្មីនៃកាសណាក់នៅជាមួយធម្មជាតិសម្រាប់ព័ត៌មានលម្អិតក្នុងការកក់បន្ទប់សូមទម្លាក់តាមនាំមកកាន់លេខទូរស័ព្ទទាំង84012